Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃអង្គារទី8ខែធ្នូឆ្នាំ2020នេះខ្ញុំសូមបញ្ជាក់ដល់អ្នកសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកជ្រាវណ្ណរិទ្ធសូមជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះមន្ត្រីរដ្ឋចរចាច្រានចោលការអះអាងរបស់លោកត្រាំអំពីការលួចបន្លំការបោះឆ្នោតប្រទេសអ៊ីរ៉ង់បដិសេធការអំពាវនាវរបស់ប្រទេសអារ៉ាប៊ីសាអូឌីតសូមចូលរួមការពិភាក្សាកម្មវិធីអាវុធនុយក្លេអ៊ែរប្រទេសអាស៊ីមួយចំនួនចាត់វិធានការទប់ស្កាត់ជំងឺ COVID-19 ដោយមិនបានបិទសកម្មភាពសេដ្ឋកិច្ចនោះទេនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកត្រាំប្រមូលសម្លេងអ្នកបោះឆ្នោតនៅរដ្ឋចរចាក្នុងការបោះឆ្នោតប្រសិទ្ធិគណៈការចោតប្រកាន់ពីបទលួចបន្លំរីករាលដាលទោះមានការពង្រឹងអនាម័យក្នុងរោងចក្រកម្មករនៅតែភ័យខ្លាចជំងឺ COVID លោកហ៊ុនសែនថាមិនចង់ដាក់ប្រទេសក្នុងគ្រាអាសន្នទោះការឆ្លងក្នុងសហគមន៍បន្តកើនឡើងសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយជូនដោយលោកជ្រីវ៉ាន់រិតសូមអញ្ជើញលោកវ៉ាន់រិតបាទសូមអរគុណកាលពីថ្ងៃអាទិត្យមន្ត្រីក្នុងរដ្ឋចរចាបានចានចោលការអះអាងរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំខាងគណៈបក្សសាធារណរដ្ឋដែលថាលោកโจបៃដិនដែលជាគូប្រជែងរបស់លោកខាងគណៈបក្សប្រជាធិបតេយ្យបានឈ្នះការបោះឆ្នោតនៅក្នុងរដ្ឋចរចាដោយសារការលួចបន្លំនោះលោក Brett Raffensperger មន្ត្រីគំពូលទទួលបន្ទុកកិច្ចការបោះឆ្នោតក្នុងរដ្ឋចរចាបានបញ្ជាក់ក្នុងកម្មវិធី This Week របស់ទូរទស្សន៍ ABC News ថាក្នុងនាមជាសមាជិកគណៈបក្សសាធារណរដ្ឋអភិរិយយុម្នាក់លោកខកចិត្តដែលលោកត្រាំបានចាញ់ឆ្នោតក្នុងរដ្ឋចរចាក៏ប៉ុន្តែប្រជាពលរដ្ឋបានសម្ដែងមតិនៅក្នុងការបោះឆ្នោតនេះហើយយើងមិនឃើញមានអ្វីដែលនឹងកែប្រែឆន្ទៈរបស់ប្រជាពលរដ្ឋបានទេកាលពីថ្ងៃសៅរ៍លោកត្រាំបានទូរស័ព្ទទៅអភិបាលរដ្ឋចរចាលោក Brian Kemp ដោយបានជំរុញឲ្យលោកខឹមកោះប្រជុំសភារបស់រដ្ឋចរចាដើម្បីឲ្យសមាជិកសភាប្រើអំណាចច្រានចោលលទ្ធផលបោះឆ្នោតនិងតែងតាំងអង្គបោះឆ្នោតដែលអាចគ្រប់គ្រងលោកនេះបើយោងតាមសេចក្តីរាយការណ៍របស់កាសែត The Washington Post ប៉ុន្តែលោកខឹមបានបដិសេធសំណើរបស់លោកត្រាំប្រទេសអ៊ីរ៉ង់នៅថ្ងៃច័ន្ទនេះបានបដិសេធចោទទាំងស្រុងនូវសេចក្តីអំពាវនាវមួយរបស់ប្រទេសអារ៉ាប៊ីសាអូឌីតដែលសូមឲ្យរដ្ឋក្នុងតំបន់ជុំសមុទ្រប៉ែកទាំងអស់ចូលរួមក្នុងការពិគ្រោះយោបល់គ្នាចំពោះការចរចាណាមួយជាមួយប្រទេសអ៊ីរ៉ង់ក្នុងបញ្ហាកម្មវិធីអាវុធនុយក្លេអ៊ែររដ្ឋមន្ត្រីក្រសួងការបរទេសអារ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់ Faisal bin Farhan កាលពីថ្ងៃសៅរ៍បានគូបញ្ជាក់ថាប្រទេសរបស់ទ្រង់គួរត្រូវបានគេពិគ្រោះយោបល់ជាមួយដោយពេញលេញអំពីអ្វីដែលកើតមានឡើងជុំវិញការចរចាជាមួយប្រទេសអ៊ីរ៉ង់ស្ដីពីបញ្ហាអាវុធនុយក្លេអ៊ែររបស់ប្រទេសនេះសេចក្តីស្នើសុំរបស់ទ្រង់ត្រូវបានទទួលនៅថ្ងៃច័ន្ទនេះដោយអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់លោកសាអ៊ីតខាធីបសាដេសអ្នកនាំពាក្យរូបនេះបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាគ្រប់គ្នាមានសិទ្ធិនិយាយស្ដីប៉ុន្តែវាប្រសើរជាងដែលគេមិននិយាយលើពីកម្រិតរបស់គេដែលអាចធ្វើឲ្យខ្លួនឯងមានការខ្មាសអៀននោះការលើកឡើងពីកន្លែងនៃប្រទេសធនកណ្ដាលមួយក្នុងតំបន់វានឹងមិនជួយអ្វីនោះទេនេះបើតាមការលើកឡើងរបស់អ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់ក្នុងការឆ្លើយតបទៅនឹងសំណួរជាច្រើនជុំវិញទូនាទីរបស់ប្រទេសអារ៉ាប៊ីសាអូឌីតនោះអ្នកនាំពាក្យរូបនេះក៏បានចោទប្រកាន់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតផងដែរថាបានផ្ដល់ថវិកាគ្រប់គ្រងឲ្យមានផ្នែកកំណត់ជ្រុលនិយមហើយជាអ្នកទទួលខុសត្រូវចំពោះបញ្ហាជាច្រើននៅក្នុងពិភពអ៊ីស្លាមនិងអារ៉ាប់នោះដោយលោកគូបញ្ជាក់ថាពលរដ្ឋអារ៉ាប៊ីសាអូឌីតគួរទទួលបាននូវភាពល្អប្រសើរជាងនេះលោកโจបៃដិនដែលគេព្យាករថានឹងក្លាយជាប្រធានាធិបតីអាមេរិកថ្មីនោះបានបង្ហាញសញ្ញាថាលោកចង់ឲ្យអាមេរិកវិលទៅរកកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ឆ្នាំ2015ឡើងវិញលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយអ៊ីរ៉ង់ក្នុងឆ្នាំ2018និងបានចាប់ផ្ដើមដាក់ទណ្ឌកម្មមួយចំនួនឡើងវិញនៅក្នុងយុទ្ធនាការដាក់សម្ពាធដ៏ខ្លាំងមួយប្រឆាំងនឹងសាធារណរដ្ឋអ៊ីស្លាមមួយនេះប្រទេសក្នុងទ្វីបអាស៊ីមួយចំនួនកំពុងឆ្លងជំងឺ COVID-19 ដ៏ខ្លាំងនៅចុងឆ្នាំនេះហើយបានចាត់វិធានការទប់ស្កាត់ការហក់ឡើងខ្ពស់នៃជំងឺរាតត្បាតនេះដោយមិនបានបិទសកម្មភាពសេដ្ឋកិច្ចដូចអ្វីដែលពួកគេបានធ្វើក្នុងពេលកន្លងមកនោះទេដោយដាក់ចេញនូវវិធានការគ្រប់គ្រងជាបន្ទាន់និងការគោរពអនុវត្តតាមពីសាធារណជន
ที่กรุงฮ่องกงประเทศญี่ปุ่นมาเลเซียเกาหลีกลางตะวันออกเกาะไต้หวันและประเทศเวียดนามมีการระบาดของโควิด19ห่อหลังขบวนจับตั้งปีเป็ดกันดาใครพิจิกาหมกขณะเป็นได้อากาศเทศจอดเจี๊ยหนังเมื่อโปรดบอกคุณมวยจำนวนบรรวดตลอดประเทศกำนัดเว้นปีประเทศดารองการฉลองครั้งในประจำประเทศผ่องได้มนตรีสกาปีบ้านของประเทศแตงนุมาดองการวิทยาการตรวจเป็นระบบคลุ้นด้วยเหมือนมาดบัดหางตุ่มหนิงหรือบัญชีอโปรดสนาในขนมเตี้ยนุตีพวกเก็บดาวเจสสำคัญแต่เลือกวิทยาการตรวจเป็นระเนียนี้แต่บ้านหน้าเจงการปิดดาวฉน้ำขนมเป็ดได้จมูกโคยต่อประมุนบางการมีลางเกลือกน้ำบงแต่ทั่วประเทศอาซีคล้ายจะประเทศน้ำบงเก๋ได้ตัวตัวร้องเดือพอลปะเพราะดัชนีจึงนูวิทยาการแตงนู้รู้เมียงกะดันเนี่ยฉลองจมูกโควิดต่อประมุนเอาเนื้อช่างให้ปีกีไอ้สฟังยุโรปเนี่ยเปียกป้อนหนึ่งเนี่ยฉลองจมูกโควิดต่อประมุนหนึ่งการดำเนินเอาเนื้อเคลียร์ขณะการแต่ครั้งตามตีกันไล่ซาเทอร์นาเกียดามจำนายพรมแดนอันตรายเช่นเนยแต่บัตรทวีระได้สำหรับที่จะแตงสมพรหนึ่งบทนโยบายสังคมในยมระบบประเทศตะใดประเทศเวเนซุเอลาหลงนิโคลามาดูโรมันอ้างไปเจอจำเนียขนมกาบชาวสเปียจิตกาเป็นไงอัดเต็ดหายบ้านเตรียมครัวหนึ่งกรอบกรองรัฐสเปียได้เจสถาบันจงกร้อยได้กรอบกรองได้กันนับประชังนูไปกับจนได้กองโตลงประเทศตะใดมาดูโรมันตัวตัวสำเร็จชนะประมาณ67ปีเพริ่ยนี่ประตามกาดังระบบกรงปรึกษาบชาวจิตระบบประเทศเวเนซุเอลาโดยมีนักโจรมบชาวจำนวนแต่30เพริ่ยแต่ปนอคณะประชังบันเจ้าประกันลูกมาดูโรถ้าบ้านลุยบันล้อมสลับชนาทหายบ้านองปีนไว้ออกกรมเนี่ยกองโตดอกบกล้วนผู้เปียกหิกาบชนาทนูประเทศรัสเซียนั้นจะมีดักน้อมคณะประชังลูกบอลไกโดมันเลือกหลังทาโปรตเวเนซุเอลาเพื่อจะเอิ้นปฏิเสธการลุยบันล้อมสลับชนาทแต่บ้านจับน้ำจะจะนั่งแข่งกันลองหมกการผู้เปียกหิกาดอกบกเนี่ยกองโตคณะประชังมันบ้านมองอากาปนป้องดอกบกลูกมาดูโรนูตีตีพเนียงซาปอร์มินเอพีมันสร้างสมดายมีดักน้อมประเทศเวเนซุเอลารูปนี้แต่มาสายตัวตั้งกันจอดตัวตัวท่ายังมาตัวตัวถล่มออกไว้ในรัฐสภาจีนตามระยะสำเร็จชนอดเพื่อเช่าดอกบัวโปรตเวเนซุเอลาวิจิตรจุกใจในเลือดที่ประเทศตะปไต้ดอกขมิ้นก้าสองไซมีประเทศจำนวนเจียงฮาซับในเรือบิภพโลกแต่ขนมนุ่มมีนเตียงสารอดอัมริพองได้มันมาตัวตัวสกอลลูกมาดูโรท่าเชื่อประเทศตะปไต้สับจับระบบประเทศเวเนซุเอลาโนเต้โดยพวกเกย์ตัวตัวสกอลเมดักน้อมปะประชังคือหลบวันไกโดท่าเจียมเมดักน้อมสับจับในประเทศอัมริขังตะบงมวยนี้เนื้อเนื้อรูเรียนมีชีวิตปีกาเวประหารเรื่องของปงพายเพิร์ลฮาร์เบอร์การปิดงานตีประปีใครทะลุชั้นหมดความประมรอยสายสมุยนั่งทั่วปิดที่รวมลบคบนับเจอระบบคลุ้งของชั้นนี้เราทราบแต่การหามปราบมันออยมีการจุบจุ๋มหายพฤติการของตรงเตรียมทมแต่งหลายตระบางแก่หลบเจ้าในขนมสารอดอเมริกเราทราบแต่การหอสู่หลังไว้ในจำนวนเนื้อฉลองจมูกโควิดอับประบุนขนมบรรดาชั้นก่อนลองเติร์มนุรบปอนเนี้ยได้รู้มีแต่เนื้อรูเรียนมีชีวิตนั่งสมาชิกโยเทียนในปีปัจจุบันนี้กรมเนื้บรรจุรวมขนมปิดที่รวมลบคบจีเรงรอดชั้นน้ำในขนมบูรทางกองตบจึงตักขนมรอดหาไว้ดอกบ้าอเมริกดังไม่จิกเกติยุ่งด้านในดับบานสลับขนมกาเวประหารโดยการตำแหน่งกรอบใบดอกบ้ากองตบจุดป้อนขนมชาหมูป้อนประมาณร้อยสายสมวยกาเวประหารนู้ทั่วล่างสำนักบ่มพลายในเวจมั่งดอกบ้าอเมริกในขนมนำบอลสมัดปาซิฟิกหนึ่งในขนมโกบอมน้องดับไม่กับมวยอเมริกโจเปียปอนนังสังเครียมนี้ดอกบานสำหรับกองตบอเมริกออกประมาณปีป้อนใบร้อยกายสำเนาในปีนู้ขนมจำนำเนี่ยสลับทางอ๋อมีกองต่อมารีนบกเล็กเลยในเวียจำบาง USA Arizona จำนวนหมดป้อนมือร้อยเจ็ดสิบสามปีเนี้ยได้กลมปวงโจจอดในขนมกลมปวงพายลุงเนียงกลมปวงเทศนาการสายรบบ VOA สำเร็จสารอดอเมริกปีรอติเทนีวอชิงตันคณะปะสาธารณรัฐนั่งคณะปะประชาธิปไตยกำปองทุกการดำใบเอาปลรอดอรุณเนยขนมรอดจอจ้าบัชนาทอ้อยคลุ้นขนมก้าบัชนาทเจริญสมาชิกประสเพียในทั้งไอตีปรามคายแมกราได้นั่งสำรัดทาคณะปะน้ากรุบกรองประสเพียสหรัฐอเมริกก็ปัจจัยคณะปะสาธารณรัฐก็ใบบักเนียผ่องได้อัมพีและตะพอลในการบัชนาทโปรตีนธิปไตยกาลปีทั้งไอตีใบคายวิจิกาโดยโลกประธานาธิบดีโดนัลด์ทรัมป์เนื้อตายอาอังทาเมียนการลุยบันลอมสลักชนาวด์เนสเรย์มิเชลควินในรายการอัมพีเรียงนี้ให้ลูกปัญซีสวรรค์ปลายสำรู้โดยต่อเติมสมเปียดกำปองการล้างนรกจอจ้าเพื่อการตวงสหรัฐอเมริกคณะคณะปะปิจิตรปไตยหนึ่งคณะปะซาเทียนรถจมรุ่งอ้อยปิจิจนฉับวัชนาวด์จับไปไทยติดบุญไข่ธนูและตะพอลกาบัชนาวด์ได้กรุงเจนเนื้อไทยติดปรามไข่มะกะลาหนึ่งกำนัดทาตาคณะปะมวยนาหนึ่งมีสำเร็จพิจารณาหนึ่งนงพฤษภีอเมริกประเทศนี้ตะใดโดนนอตรัมไทร์ธา
ការបោះឆ្នោតនេះគឺដើម្បីគ្រប់គ្រងប្រសិទ្ធភាពហើយវាមានន័យថាការគ្រប់គ្រងប្រទេសនេះចំណែកលោកបារ៉ាអូបាម៉ាអតីតប្រធានាធិបតីថ្លែងថា The special election in Georgia is going to determine ultimately ការបោះឆ្នោតពិសេសនៅរដ្ឋ Georgia នៅទីបញ្ចប់នឹងកំណត់លទ្ធផលតំណែងប្រធានាធិបតីថ្មីនឹងថាតើលោក Joe Biden និងអ្នកស្រី Kamala Harris អាចធ្វើតាមការបដិញ្ញាចិត្តខាងនីតិកម្មទាំងអស់ដែលបានសន្យាឬទេគណៈបក្សសាធារណរដ្ឋមានអារម្មណ៍ចម្រុះអំពីភាពសុចរិតនៃប្រព័ន្ធបោះឆ្នោតរបស់រដ្ឋនេះបន្ទាប់ពីលោកអតីតអនុប្រធាននាយកដ្ឋានជូបៃដិននៃគណៈបក្សប្រជាធិបតេយ្យបានឈ្នះនៅក្នុងរដ្ឋនេះដោយសម្លេងឆ្នោតប្រមាណ 12,000 លោកប្រធាននាយកដ្ឋានត្រាំបានអយអភិបាលរដ្ឋជោជាគឺលោក Brian Kemp នៃគណៈបក្សសាធារណរដ្ឋស្ថាឲ្យអង្គនីតិបញ្ញត្តិរដ្ឋនេះបដិសេធលទ្ធផលការបោះឆ្នោតនិងបញ្ជាឲ្យធ្វើសវនកម្មលើសិលឹកឆ្នោតផ្ញើតាមប្រិយសនីប៉ុន្តែនៅឯការប្រមូលផ្ដុំគ្នាក្នុងរដ្ឋនេះកាលពីចុងសប្តាហ៍លោកត្រាំដែលមិនព្រមចុះចាញ់បានជំរុញឲ្យប្រជាជនទៅបោះឆ្នោតលោកប្រធាននាយកដ្ឋានត្រាំថ្លែងថាអ្នកត្រូវឆាប់ទៅបោះឆ្នោតដែលចាប់ផ្ដើមនៅថ្ងៃទី14ខែធ្នូពួកគេបានលួចបន្លំហើយពួកគេលួចបន្លំការបោះឆ្នោតប្រធាននាយកដ្ឋានរបស់យើងប៉ុន្តែយើងនៅតែឈ្នះសារចម្រុះនេះកំពុងបង្កការលំបាកដល់មេដឹកនាំរដ្ឋខ្លះដែលភាគច្រើនមកពីគណៈបក្សសាធារណរដ្ឋដូចជាលោកខេមមន្ត្រីម្នាក់ទៀតគឺលោក Brett Raffensperger លេខាធិការរដ្ឋជោជាដែលគ្រប់គ្រងប្រព័ន្ធបោះឆ្នោតរបស់រដ្ឋនេះលោក Raffensperger ថ្លែងថា The job of the Republican Party ការងាររបស់គណៈបក្សសាធារណរដ្ឋគឺរៃអង្គាសប្រាក់និងឲ្យមនុស្សចេញទៅបោះឆ្នោតការងាររបស់ខ្ញុំគឺធ្វើឲ្យប្រកាសថាការបោះឆ្នោតមានភាពស្មោះត្រង់និងយុត្តិធម៌វាសាមញ្ញអញ្ចឹងហើយសុចរិតភាពសំខាន់នៅការិយាល័យរបស់ខ្ញុំលោក Raffensperger ថាព័ត៌មានមិនពិតអំពីលទ្ធផលការបោះឆ្នោតប្រធានាធិបតីកំពុងធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងរបស់គណៈបក្សសាធារណរដ្ឋដើម្បីឲ្យពលរដ្ឋទៅបោះឆ្នោតមានភាពស្មុគស្មាញ What makes it these distractions ការរំខានការបែកបាក់គ្នាទាំងនេះធ្វើឲ្យកាន់តែលំបាកដូច្នេះបេក្ខជននៅទីនោះកំពុងប្រឹងប្រែងយ៉ាងខ្លាំងដើម្បីឈ្នះឆ្នោតនៅប្រមាណសប្តាហ៍ខាងមុខនេះគ្រប់គ្នានឹងផ្តោតលើរដ្ឋចរចាគណៈដែលគណៈបក្សទាំងពីរជំរុញឲ្យពលរដ្ឋចេញទៅបោះឆ្នោតពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOAអស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington កម្មករក្នុងឧស្សាហកម្មកាត់ដេរបានបង្កើនការប្រុងប្រយ័ត្នជាងពេលណាទាំងអស់ដោយការពាក់ម៉ាស់ដើម្បីបង្ការការឆ្លងជំងឺ COVID-19 យ៉ាងណាក៏ដោយពួកគេនិយាយថាកម្មករនៅមិនទាន់ត្រូវបានដាក់ឲ្យអង្គុយឆ្ងាយពីគ្នាដោយការណែនាំរបស់ក្រសួងសុខាភិបាលពាក់ព័ន្ធនឹងការរក្សាគម្លាតពីគ្នានោះទេក្រុមមេដឹកនាំសហជីពនិយាយថាកម្មករក៏នៅរក្សាទម្លាប់ហូបចុកជុំជុំគ្នាដែលជាការបារម្ភមួយចំពោះការឆ្លងជំងឺ COVID-19 លោកហុលរស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅពាក់ម៉ាស់លាងដៃអត់លាងសាប៊ូរាល់ថ្ងៃកម្មករមួយចំនួនដែលបម្រើការនៅតាមរោងចក្រកាត់ដេរក្នុងទីក្រុងភ្នំពេញបង្ហាញការព្រួយបារម្ភកាន់តែខ្លាំងឡើងនៅពេលមានការឆ្លងជំងឺ COVID-19 ក្នុងសហគមន៍បាត់ទោះមិនទាន់មានការឆ្លងចូលសហគមន៍កម្មករក៏ដោយខណៈកំពុងត្រៀមចូលធ្វើការវិញក្រោយការសម្រាកពីធ្វើការដើម្បីទទួលទានបាយថ្ងៃត្រង់អ្នកស្រីយឹមស្រីម៉ៅអាយុ41ឆ្នាំដែលជាប្រធានក្រុមដេរនៅរោងចក្រមួយក្នុងខណ្ឌសែនសុខមានប្រសាសន៍ថាអ្នកស្រីបានពាក់ម៉ាស់ជាប់រហូតក្នុងមួយរយៈពេលចុងក្រោយនេះដោយសារបារម្ភពីការឆ្លងជំងឺ COVID-19 អ្នកស្រីជាម្ដាយមានកូន2នាក់មានប្រសាសន៍ថាចាខ្លាចព្រោះខ្លាចចេញទៅក្រៅទៅអីចឹងណាអើយមិនដឹងថាអ្នកណាគេឆ្លងខ្លះយើងនឹងជួបអ្នកណាតែខាងក្រុមហ៊ុនបានប្រាប់កម្មករថាឲ្យដើរទៅណាមកណាចេញពីក្រុមហ៊ុនទៅក្នុងផ្ទះកុំឲ្យដល់ថាបើមានការចាំបាច់យើងទៅក្រៅយើងត្រូវតែមានម៉ាស់មានអកុលទៅតាមខ្លួនអញ្ចឹងណាកម្មការនីមួយរូបទៀតគឺអ្នកស្រីជុំលក្ខិណាអាយុ35ឆ្នាំដែលបានឈប់ម៉ូតូទិញម្ហូបនៅពេលចេញពីរោងចក្រប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាកម្មករនៅរោងចក្ររបស់អ្នកស្រីមិនទាន់អង្គុយឆ្ងាយពីគ្នានោះទេយើងការពារមិនខ្មិចក៏វាមិនដឹងទេបើនៅជាប់ជាប់គ្នារហូតចឹងស្កែនដៃជាម្ដាយកូន2នាក់ក្នុងបន្ទុកអ្នកស្រីលក្ខណាដែលជាប្រធានផ្នែកសវនកម្មមិនដឹងថាត្រូវកែរោងចក្រផ្អាកដំណើរការរោងចក្រមួយរយៈសិនឬយ៉ាងណាទេប្រសិនបើការឆ្លងចូលសហគមន៍នេះបន្តកើនឡើងកាន់តែធ្ងន់ធ្ងរអ្នកស្រីបញ្ជាក់ថាអានឹងលើ
ាទាំងអស់គ្នានឹងរងចាំគិតមកត្រឹមថ្ងៃច័ន្ទនេះមនុស្ស32នាក់ត្រូវបានរកឃើញថាឆ្លងជំងឺ COVID-19 នៅក្នុងព្រឹត្តិការណ៍ឆ្លងសហគមន៍ដោយក្នុងនោះ2នាក់ត្រូវបានក្រសួងសុខាភិបាលបានប្រកាសនៅថ្ងៃច័ន្ទនេះកាលពីថ្ងៃអាទិត្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថារដ្ឋាភិបាលមិនទាន់យកជំរឿសដាក់ប្រទេសក្នុងគ្រាអាសន្ននោះទេបើទោះការឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍នៅតែកើនឡើងលោកថាចំណាត់ការនេះនឹងប៉ះពាល់សេដ្ឋកិច្ចទ្រង់ទ្រាយធំលោកកៅនាងអាយុ35ឆ្នាំកំពុងអង្គុយទទួលទានអាហារថ្ងៃត្រង់ជាប់នឹងភរិយារបស់លោកជាមួយនឹងក្រុមកម្មករផ្សេងទៀតលោកមានប្រសាសន៍ថាលោកមិនបារម្ភឆ្លងជំងឺ COVID-19 ដោយសារការអង្គុយហូបអាហារជុំជុំគ្នាទេលោកបន្ថែមថាដោយការបារម្ភពីការឆ្លងជំងឺ COVID-19 ក្នុងចំណោមកម្មកររោងចក្ររបស់លោកមានវិធានការអនាម័យយ៉ាងតឹងរ៉ឹងជាងមុនរោងចក្រខ្ញុំគេឲ្យមុនចូលធ្វើការគេឲ្យពាក់ម៉ាស់ឲ្យលាងកលហើយផងប្រយ័ត្នទាំងអស់គ្នាទៅបន្ទប់ទឹកអីយើងត្រូវលាងដៃស្អាតមុនហូបបាយហូបអីយើងលាងដៃយើងអីស្អាតអញ្ចឹងទៅសន្តិសុខនៅរោងចក្រមួយចំនួនបានវាស់កម្ដៅកម្មករនៅពេលពួកគេដើរចូលទៅធ្វើការវិញបន្ទាប់ពីអាហារថ្ងៃត្រង់កម្មករខ្លះក៏មិនបានពាក់ម៉ាស់ការពារនោះដែរហើយបន្តដើរជុំជុំគ្នាជាមួយកម្មករផ្សេងទៀតដែលពាក់ម៉ាស់លោកអាត់ធុនប្រធានសហភាពការងារកម្ពុជាមានប្រសាសន៍ថាការរស់នៅរបស់កម្មកររួមគ្នាក្នុងសហគមន៍របស់ពួកគេគឺនៅដដែលបើទោះបីពួកគេបង្កើនអនាម័យជាងមុនដោយពាក់ម៉ាស់និងប្រើប្រាស់ទឹកអាកុលលោកបញ្ជាក់ថាការបន្តធ្វើដំណើរទាំងក្រុមតាមរថយន្តការប្រើប្រាស់បន្ទប់ទឹករួមគ្នាក្នុងចំនួនច្រើននិងការហូបបាយជុំជុំគ្នាបានបង្កជាក្តីបារម្ភចំពោះការឆ្លងជំងឺ COVID-19 លោកជំរុញឲ្យរដ្ឋាភិបាលនិងតកែរោងចក្រគួរពិចារណារួមគ្នាឧបត្ថម្ភម៉ាស់ដល់កម្មករនិងកែប្រែទម្លាប់ចាស់របស់ពួកគេមួយចំនួនពលគឺស្នើឲ្យកម្មករផ្អាកការជុំជុំឬក៏ទទួលទានអាហាររួមគ្នាជាដើមបើសិនជាអាចទៅរួចរដ្ឋាភិបាលឬក្រុមហ៊ុនអាចជួយម៉ាស់ជួយអីទៅដល់កម្មករដោយសារតែរដ្ឋាភិបាលក៏សមម៉ាស់ច្រើនដែរដែលបញ្ចេញនៅកន្លែងទីប្រជុំជនមួយចំនួនអញ្ចឹងកន្លែងកម្មករឯហ្នឹងគឺក្រុមហ៊ុនអាចជួយខ្លះរដ្ឋាភិបាលចេញជួយខ្លះគិតថាវាជារឿងល្អដែរហើយយើងគិតថាកម្មករខ្លួនឯងគួរតែមានការផ្សព្វផ្សាយគាត់យល់ដល់អំពីផលប៉ះពាល់ច្រើនទៀតគាត់ចេះស្វ័យការពារដូចជាពាក់ម៉ាស់ហើយជាប់ហើយអាសាទៅបន្ទប់ទឹកលាងដៃហើយបើសិនជាអាចកាត់បានអំពីទម្លាប់ជួបជុំគ្នាឬក៏ធ្វើការជាក្រុមឬក៏ហូបបាយជាក្រុមហើយនឹងជួបជុំជាក្រុមនឹងបានថាគួរតែកាត់ណាកាលពីថ្ងៃទី2ខែធ្នូក្រសួងការងារបានចេញសេចក្តីណែនាំដល់ម្ចាស់រោងចក្រសហគ្រាសឲ្យអនុវត្តវិធានការបង្ការការឆ្លងជំងឺ COVID-19 សំខាន់មួយចំនួនរួមមានការតម្រូវឲ្យកម្មករពាក់ម៉ាស់ឬក្រមាជាប់ជានិច្ចរាល់ពេលធ្វើការនិងពេលជិះយានយន្តរួមគ្នាលាងសម្អាតនិងបាញ់អាកុលសម្លាប់មេរោគយានយន្តនៅរាល់ពេលនិងក្រោយពេលដឹកជញ្ជូនកម្មករនិងណែនាំអ្នកបើកបរយានយន្តឲ្យបើកបរដោយប្រុងប្រយ័ត្ននិងមិនត្រូវធ្វើដំណើរទៅទីកន្លែងណាមួយដែលមានផ្ទុះករណីវិជ្ជមាន COVID-19 លោកអាត់ធុនមានដឹកនាំសហជីពយល់ថាការណែនាំនេះឆ្លើយតបនឹងវិធានការបង្ការការឆ្លងជំងឺ COVID-19 ក្នុងសហគមន៍កម្មករតែលោកស្នើឲ្យក្រសួងបញ្ជូនមន្ត្រីអធិការកិច្ចតាមដានការអនុវត្តតាមសេចក្តីណែនាំនេះលោកហេងសួរអ្នកនាំពាក្យក្រសួងការងារប្រាប់ VOA តាមបណ្ដាញ WhatsApp ថាវិធានការនានារបស់ក្រសួងការងារនិងសុខាភិបាលដែលបានដាក់ចេញកន្លងមកនោះគឺគ្រប់គ្រាន់ដើម្បីដាក់កម្មករឲ្យឋិតឆ្ងាយពីហានិភ័យនៃការឆ្លងជំងឺ COVID-19 លោកអះអាងថារហូតមកដល់ពេលនេះពុំមានកម្មករណាម្នាក់ដែលមានតំណែងតំណងជាមួយបុគ្គលឬមន្ត្រីដែលឆ្លងជំងឺ COVID ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានោះទេហើយប្រសិនជាវាមានបាតហេតុណាមួយឬក៏ករណីសង្ស័យណាមួយកើតឡើងក៏យើងជឿជាក់ថាយើងអាចគ្រប់គ្រងសភាពការបានដោយសារតែយើងមានអ្នកដែលទទួលខុសត្រូវច្បាស់លាស់មានឈ្មោះកម្មករយុជកហើយនឹងបណ្ដាញនៃការដឹកជញ្ជូនរបស់កម្មករយុជកនៅក្នុងសហគមន៍រោងចក្រនីមួយៗទៅតាមភូមិឃុំរបស់គាត់លោកខេនលូអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាជីម៉ាកមានប្រសាសន៍ថាម្ចាស់រោងចក្រនីមួយៗបានបង្កើនវិធានការអនាម័យតាមការណែនាំរបស់រដ្ឋាភិបាលលោកថានៅក្នុងរោងចក្រកម្មករបានអង្គុយឃ្លាតពីគ្នារួចទៅហើយប៉ុន្តែលោកបានបង្ហាញក្តីបារម្ភមួយចំនួនដែលកម្មករមិនបានអនុវត្តការរក្សាគម្លាតសុវត្ថិភាពពីគ្នាប៉ុន្តែបញ្ហាយើងបារម្ភជាថាថាពេលអីកម្មករវិជ្ជាថ្ងៃព្រោះញ៉ាំបាយអញ្ចឹងយើងបានណែនាំរហូតថាទុកបាយទៅមកបាយសុំគុយឆាឆាយគ្នាតែកុំគុយជិតគ្នាពេក
ក៏មកធ្វើការអត់មានគួរជិះគ្នាទេមកធ្វើការតាមតែឆ្ងាយលោកខេនលូបន្តថាលទ្ធភាពដែលអាចត្រូវផ្អាកដំណើរការរោងចក្រឬយ៉ាងណានោះគឺអាស្រ័យលើការសម្រេចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបន្ថែមថាធម្មតាយើងចាំណៃនាំបរិរដ្ឋភិបាលដើមសម្រេចបានប្រកាសក៏អត់ទាន់គាត់គិតថាអត់ទាន់អត់ថាគួរតែបិទផ្នែកណានៅផ្នែកទេណាឬក៏បិទវិធានការឬក៏បិទវិធានីឬក៏យ៉ាងម៉េចអត់ទាន់ដល់ទេជំងឺ Covid-19 នេះបានបណ្ដាលឲ្យកម្មកររាប់ម៉ឺននាក់ត្រូវបានព្យួរនិងបញ្ឈប់ពីការងារតែម្ដងបន្ថែមពីការរងគ្រោះដោយជំងឺ Covid-19 ដោយសារមិនមានការបញ្ជាទិញដូចមុនឧស្សាហកម្មកាត់ដេរកម្ពុជាដែលបានផ្ដល់ការងារឲ្យកម្មករជាង70ម៉ឺននាក់ក៏បានរងសម្ពាធមួយចំនួនពីការបាត់បង់មួយផ្នែកនៃប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងសភាវុឌ្ឍឬ EBA ដែលផ្ដល់ដោយសហភាពអឺរ៉ុបការដកមួយផ្នែកនេះដោយសារតែសហភាពអឺរ៉ុបបានរកឃើញការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធក្នុងនោះមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងការដកហូតសិទ្ធិនយោបាយរបស់មន្ត្រីបកប្រឆាំងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអាទិត្យបានថ្លែងថារដ្ឋាភិបាលមិនទាន់ប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្ននោះទេទោះបីជាការឆ្លងជំងឺ COVID-19 ក្នុងសហគមន៍នៅតែកើនឡើងដោយលោកថាចំណាត់ការនេះនឹងប៉ះពាល់សេដ្ឋកិច្ចទ្រង់ទ្រាយធំក៏ប៉ុន្តែអ្នកវិភាគលើកឡើងថារដ្ឋាភិបាលមានសិទ្ធិអំណាចលើសលប់រួចទៅហើយទោះបីជាមិនប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្នក៏ដោយលោកសុនរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអាទិត្យបានលើកឡើងថារដ្ឋាភិបាលមិនទាន់ជ្រើសរើសជំរើសនៃការប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្ននៅឡើយទេតាមច្បាប់គ្រប់គ្រងប្រទេសក្នុងគ្រាអាសន្នដែលត្រូវបានអនុម័តកាលពីចុងខែមេសាបើទោះករណីឆ្លងជំងឺ Covid ក្នុងសហគមន៍បន្តកើនឡើងក៏ដោយកាលពីចុងខែវិច្ឆិកាលោកហ៊ុនសែនបានប្រកាសថាទុករយៈពេល15ថ្ងៃក្នុងការទប់ស្កាត់ការរាតត្បាតជំងឺ Covid-19ក្នុងសហគមន៍លើកដំបូងដែលរហូតមកដល់ពេលនេះនៅសល់ប្រមាណ10ថ្ងៃទៀតក្រសួងសុខាភិបាលកម្ពុជាបានប្រកាសការឆ្លងសហគមន៍លើកដំបូងក្នុងប្រទេសកាលពីចុងខែវិច្ឆិកាដែលនៅថ្ងៃច័ន្ទនេះមានមនុស្ស2នាក់ទៀតបានឆ្លងហើយអ្នកឆ្លងសរុបក្នុងព្រឹត្តិការណ៍សហគមន៍នេះមានទៅដល់32នាក់នៅលើទំព័រ Facebook លោកហ៊ុនសែនបានបង្ហោះសារថាលោកបានត្រៀមទុកនៅលិខិតនានាសម្រាប់ស្នើថ្វាយព្រះមហាក្សត្រដើម្បីប្រកាសដាក់ប្រទេសក្នុងគ្រាមានអាសន្នប៉ុន្តែលោកថាលោកមិនចង់ទៅដល់ចំណុចនេះទេដោយសារវាអាចប៉ះពាល់ធំធេងដល់សេដ្ឋកិច្ចនិងជីវភាពរបស់ប្រជាជនបន្ថែមពីលើសារនៅលើទំព័រ Facebook លោកហ៊ុនសែនក៏មានសារជាសម្លេងដែលត្រូវបានផ្សព្វផ្សាយទៅកាន់សាធារណជននិងបណ្ដាញសារព័ត៌មានផងដែរលោកហ៊ុនសែនបានថ្លែងថាក៏ប៉ុន្តែខ្ញុំមិនចង់ដើរទៅដល់ជំហានបែបនេះនោះទេព្រោះវាធ្វើឲ្យសេដ្ឋកិច្ចកម្ពុជានឹងកាំងទាំងស្រុងតែម្ដងបើសិនបើបិទប្រទេសឬក៏បិទផ្នែកណាមួយរបស់ប្រទេសលោកហ៊ុនសែនក៏បានបញ្ជាឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ចុះពិនិត្យទីតាំងអាជីវកម្មទាំងអស់ឲ្យអនុវត្តឲ្យបានត្រឹមត្រូវតាមវិធានការណែនាំសុវត្ថិភាពរបស់ក្រសួងសុខាភិបាលលោកបញ្ជាក់ថារដ្ឋាភិបាលពុំមានជំរើសអ្វីក្រៅពីការធានាឲ្យមានការរក្សាគម្លាតពីគ្នានិងការពាក់ម៉ាស់ឲ្យជាប់លាប់ប្រសិនបើទីកន្លែងនោះមិនព្រមអនុវត្តទេសូមប្រើអំណាចរបស់រដ្ឋបាលខេត្តរាជធានីដើម្បីបិទហាងនោះជាបណ្ដោះអាសន្នសិនលោកង៉ែតជូអ្នកវិភាគសេដ្ឋកិច្ចមួយរូបមានប្រសាសន៍ថាបណ្ដាប្រទេសដែលមានឆ្លងជំងឺ COVID-19 ធ្ងន់ធ្ងរគេមិនប្រកាសដាក់ប្រទេសក្នុងភាពអាសន្ននោះទេដោយគ្រាន់តែផ្អាកការធ្វើដំណើរនៅក្នុងតំបន់ណាមួយជាបណ្ដោះអាសន្នដើម្បីធានាថារដ្ឋាភិបាលអាចគ្រប់គ្រងស្ថានភាពបានលោកយល់ថាមកដល់ពេលនេះគួរតែមានការហាមឃាត់ការធ្វើដំណើរនៅតំបន់ណាមួយដោយលោកមើលឃើញថាសញ្ញាកាន់តែអាក្រក់ទៅលោកឧទាហរណ៍ដូចជានៅតំបន់ច្បារអំពៅរាជធានីភ្នំពេញ
ដែលត្រូវបានរកឃើញមានករណីឆ្លងជាបន្តបន្ទាប់យើងផ្អាកមួយរយៈវាមិនមានអីអាក្រក់ពេកទេរឿងសេដ្ឋកិច្ចវាជារឿងបន្ថែមលើសុខភាពបន្ថែមទៅលើអ្វីដែលមនុស្សអាចរស់នៅបានលោកបន្ថែមថាសមត្ថភាពរបស់កម្ពុជានៅក្នុងការផ្តល់សេវាសុខភាពសាធារណៈនៅមានកម្រិតដែលលោកថានឹងមានការលំបាកប្រសិនបើមានការឆ្លងច្រើនលោកអ៊ូវេរៈប្រធានវេទិកាអនាគតដែលជាស្ថាប័នស្រាវជ្រាវគោលនយោបាយមានប្រសាសន៍ថាការសម្រេចរបស់រដ្ឋាភិបាលមិនប្រកាសដាក់ប្រទេសក្នុងភាពអាសន្ននៅពេលនេះគឺជាការសម្រេចចិត្តត្រឹមត្រូវមួយដោយសារស្ថានភាពមើលទៅមិនធ្ងន់ធ្ងរដោយប្រទេសដទៃបើទោះជាប្រជាជនមានការភ័យខ្លាចក៏ដោយការដែលសន្និសីទរំដីសម្រាប់មិនតន់ដាក់លើប្រទេសភាសានោះគឺខ្ញុំថាជារឿងមួយត្រឹមត្រូវមួយទៀតគឺយើងត្រូវពួយបារម្ភការខ្លួនខ្លែងនោះគឺខ្លួនខ្លែងជាមួយនឹងសេដ្ឋកិច្ចជាពិសេសជាមួយនឹងអ្នកក្រជាមួយអ្នកដែលពួយបារម្ភពីចំណូលប្រចាំថ្ងៃនោះគឺខ្ញុំមើលឃើញច្រើនមែនអ្នកលក់តាមផ្លូវអ្នកអីនោះគឺគាត់អាចមានឱកាសដើម្បីបាត់បង់ចំណូលបានណាលោកអ៊ូវីរៈបន្ថែមថាតាមការចោះស្រាវជ្រាវរបស់ក្រុមការងារនិងដៃគូស្រាវជ្រាវរបស់ស្ថាប័នលោកប្រជាពលរដ្ឋកម្ពុជារហូតដល់ 20% ប្រឈមនឹងភាពអត់ឃ្លានក្នុងពេលជួបវិបត្តិជំងឺ COVID-19 នេះលោកបន្តថាការបន្តស្វែងរកមនុស្សដែលពាក់ព័ន្ធនិងបើកការធ្វើតេស្តប្រជាជនឲ្យបានច្រើនជារឿងចាំបាច់នៅពេលនេះលោកអ៊ូវីរៈបន្ថែមថាបើទោះដាក់ប្រទេសក្នុងគ្រាអាសន្នស្ថានភាពក្នុងប្រទេសមិនផ្លាស់ប្ដូរអ្វីគួរឲ្យកត់សម្គាល់នោះទេដោយសារលោកថារដ្ឋាភិបាលកម្ពុជាមានអំណាចលើសលប់រួចទៅហើយបើទោះជាមិនទាន់ដាក់ប្រទេសក្នុងគ្រាអាសន្នប៉ុន្តែនៅក្នុងប្រទេសកម្ពុជាអំណាចរបស់រដ្ឋាភិបាលយើងនីតិប្រតិបត្តិគឺគាត់មានលើសលប់តាំងពីដើមមកអញ្ចឹងទោះបីដាក់ក៏គាត់នៅមានអំណាចមិនដាក់ក៏គាត់នៅមានអំណាចពាជ្ញាប្រតិភិននៅឯសាលាការក៏យើងនីតិរដ្ឋឬមួយក៏សិទ្ធិអីការពារច្បាប់ហ្នឹងក៏មិនសូវមានតាមពីដើមមកអញ្ចឹងខ្ញុំមើលទៅមិនសូវជាដូរទេប៉ុន្តែដាក់ក៏មិនសូវជាដូរខ្លាំងមិនដាក់ក៏មិនសូវជាដូរខ្លាំងដែរបើតាមលោកអ៊ូវីរៈរាជធានីភ្នំពេញមានភាពស្ងប់ស្ងាត់នៅពេលនេះដែលលោកថាជារឿងល្អមួយដែលប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នកាលពីថ្ងៃទី9ខែមេសាឆ្នាំ2020លោកហ៊ុនសែនធ្លាប់បានចេញបទបញ្ជាមួយដែលកំហិតការធ្វើដំណើរមួយចំនួនដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 បទបញ្ជានេះត្រូវបានមើលឃើញថាមានគោលបំណងទប់ស្កាត់ការធ្វើដំណើររបស់កម្មករទៅស្រុកកំណើតដើម្បីចូលរួមអបអរចូលឆ្នាំខ្មែរបទបញ្ជាកំហិតការធ្វើដំណើរការនោះក្នុងពេលដែលរដ្ឋាភិបាលកំពុងរៀបចំសក្តីព្រៀងច្បាប់មួយស្តីពីការគ្រប់គ្រងប្រទេសក្នុងគ្រាមានអាសន្នដែលនឹងផ្ដល់អំណាចដល់រដ្ឋាភិបាលក្នុងការដាក់ប្រទេសក្នុងគ្រាមានអាសន្នពេលមានជំងឺរាតត្បាតនិងភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខជាតិនិងសណ្ដាប់ធ្នាប់សាធារណៈច្បាប់នេះត្រូវបានប្រកាសឲ្យប្រើប្រាស់កាលពីចុងខែមេសាក្រុមអ្នករិះគន់មួយចំនួនយល់ថាច្បាប់ដាក់ប្រទេសក្នុងគ្រាមានអាសន្ននេះអាចនាំទៅរកការរាំងខ្ទប់បន្ថែមទៀតនៅការប្រើប្រាស់សិទ្ធិស៊ីវិលនិងសេរីភាពផ្សេងទៀតរួមមានសេរីភាពដើរហើរការបញ្ចេញមតិការជួបប្រជុំឬការប្រមូលផ្ដុំដោយសន្តិវិធីជាដើមរាជការពីរាជធានីភ្នំពេញខ្ញុំសុនារិន VOA ទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តី This program has come to you from the Voice of America, Washington.